สุนเตียบรู้สับจัดไกลจมโลนี่จ้องสีกระดาวดาวดาวអបយ៉ាងចូលសរងអ្នកខ្លះដែរយកផ្លេចគ្នាខាងយាយប្រាប់ទេឆ្នាំនេះឆ្នាំជួយខ្ញុំនិយាយមិនគួរភ័យខ្លាចអ្នកកោងអ្នកកាចខាងសាក់មែនទេបងប្អូនបើមែនណាលើកដៃមួយមកអ្នកសិល្បៈមួយចំនួនណាដែលមានសាក់មួយសាក់ពីរសាក់បីនោះមិនមែនយកសាក់មួយសាក់ពីរសាក់បីយកទៅប្រើអំណាចទៅលើប្រជាពលរដ្ឋឬក៏កោងកាចឬក៏ជីកជួនប្រជាពលរដ្ឋទេសាក់នេះគឺប្រធានអង្គភាពគាត់ឲ្យទៅដល់សិល្បៈទាំងអស់នោះក្នុងការលើកសរសើរបាទដើម្បីបំពេញភារកិច្ចក្នុងទូនាទីជាសិល្បៈយោធាភិរមតែប៉ុណ្ណោះសូមគោរពសម្តេចត្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីនៅនាងកញ្ញាលោកតាលោកយាយលោកឪពុកអ្នកម្ដាយអ៊ំមាមីងនិងទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពស្រឡាញ់នេះជាកណ្ដុលដែលគេស្គាល់ថាគឺជាសិល្បៈកមរូបដែលមានការគ្រប់គ្រងយ៉ាងច្រើនពីសំណាក់លោកតាលោកយាយលោកឪពុកអ្នកម្ដាយអ៊ំមាមីងនិងទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសនោះឥឡូវនេះនាយកណ្ដុលបានចេញនៅសំណេរមួយតកតងទៅនឹងរូបថតមួយសញ្ញាដែលបានបង្ហោះនៅក្នុង Facebook របស់នាយកណ្ដុលដែលនាយកណ្ដុលបានសេនៅលើប្រព័ន្ធសង្គម Facebook របស់នាយកណ្ដុលថាអបអសាទរក្មួយពូមិនហ៊ានមើលទេខ្មាស់ក្មួយពេកអរគុណមេមេដែលមើលមិនឃើញខ្ញុំសំណេរដែលធ្វើឲ្យមហាជនជាច្រើននៅក្នុងប្រព័ន្ធសង្គមមានការងឿងឆ្ងល់ហើយមានសំណួរជាច្រើនចង់សួរទៅនាយកណ្ដុលថាតើមូលហេតុអ្វីបានជានាយកណ្ដុលសរសេរនៅខ្លឹមសារបែបនេះកើតឡើងតើនាយកណ្ដុលចង់បានអ្វីហើយនាយកណ្ដុលមូលហេតុអ្វីបានជាសរសេរហាក់ដូចមានអត្ថន័យចាក់ដោតទៅលើកូនប្រុសរបស់លោកអុកញ៉ាប្រៀបសវត្តយ៉ាងដូចនេះដើម្បីស្រាយចម្ងល់នេះសូមពុកម៉ែបងប្អូនទស្សនិកជនមេត្តាចូលរួមសន្តាប់ជាមួយនឹងកិច្ចសម្ភាសជាមួយខ្ញុំបាទជាតិកាមេរ៉ានិងនាយកណ្ដុលក្នុងខណៈនេះដោយការគោរពលោកជំរាបសួរបងប្អូនកណ្ដុលបាទបាទបងបាទជំរាបសួរបងបាទហើយមិនទៅសុខសប្បាយយ៉ាងណាដែរបងប្អូនមួយរយៈនេះសុខសុខឯងបងខាងណាបងសម្លាញ់ខាងណាអឺបងខលពីក្រុមការងារជាតិកាមេរ៉ាអូបងជាតិកាមេរ៉ាបងសម្លាញ់បាទហើយមិនទៅអូនឃើញបងអូនដូចជាមានអារម្មណ៍ដូចថារឿងមិនសូវល្អសោះមួយរយៈចុងក្រោយវាប៉ះពាល់ការងារអីយ៉ាងមិនដែរសេដ្ឋកិច្ចគ្រួសារយ៉ាងមិនដែរញ៉ែញ៉ៃទេបងវាយើងរកអីក៏អត់សឹកបានដែរបងអើយហើយមួយទៀតវាពាក់ព័ន្ធនឹងការងារខ្លះវាអត់សូវជោគជ័យនឹងជីវិតយើងដែរវារៀងរៀងលំបាកយ៉ាបាទបាទស្គាល់ពីយ៉ាស្គាល់ក្នុងចំណុចនេះបងដូចជាធ្លាប់បានធ្វើកិច្ចសម្ភារជាមួយប្អូនម្ដងពីរដងរួចហើយថាប្អូននិយាយទៅការងារធ្វើហើយប៉ុន្តែថាវិការដែលទទួលបានពីការងារហាក់ដូចជាវាមិនសមប្រកបនឹងកម្លាំងដែលយើងបញ្ចេញណាតែតែខាតបងតែតែអីយ៉ាងហ្នឹងបាទបាទបាទហើយបងប្អូនអាចជម្រាបបានដល់ពុកម៉ែបងប្អូនបានទេថាតើការងារដែលយើងធ្វើនោះយើងធ្វើតើការងារដូចជាដូចថាឬតើបើកហាងជួយមើលការងារមិត្តភ័ក្ដិហ្នឹងឬមួយក៏មានការងារអីផ្សេងក្រៅទៀតបងប្អូនបងពីមុនមកយើងមានកម្មវិធី concert ឈើនបាទហ្នឹងហើយយើងជាដើរទៅនេះទៅនោះអញ្ចឹងតែឥឡូវយើងចាស់ហើយបងយើងទៅលៃចង់រួចបងសុខភាពសំខាន់បំផុតសុខភាពហើយអញ្ចឹងទៅតាមខេតយើងនិយាយទៅខ្ញុំមានរឿងច្រើនបងពាក់ព័ន្ធនឹងធនធានបងបងវាពាក់ព័ន្ធនឹងធនធាននឹងវាខ្លាំងមែនតើបាទសេដ្ឋកិច្ចគ្រួសារហ្នឹងវាហ្នឹងហើយវាពិបាកបងយើងរត់បានដល់ពេលរត់បានហ្នឹងយើងមានបញ្ហាមួយទៀតខ្ញុំធ្លាប់ដើរតាមខេតចង់ជិត20ឆ្នាំហើយបងដើរតាមខេតហ៎បាទយើងដើរខុនសឺតមកកន្លែង6 7ថ្ងៃមកកន្លែង6 7ថ្ងៃអញ្ចឹងណាបាទរស់គ្រាន់តែដើម្បីឲ្យគេឃើញមុខទេបាទវាដូចជារអ្វីដើម្បីជាចំណុចមួយឲ្យច្បាស់លាស់វាអត់ទាន់មានបងបាទតែខ្ញុំមួយរយៈទៅខ្ញុំក៏សុំសម្រាទៅ
ដោយសារវា hot ផងហើយវាធុញនឹងកាន់ក្បាលមីក្រូនឹងតែមកបាទវាដូចឆ្អែតនឹងអាសិល្បៈតាមខេត្តនឹងវាធុញថប់វាទៅគឺវាធុញមកបានឈប់ឈប់ពីនឹងទៅខ្ញុំមកធ្វើការជាមួយមិត្តភក្តិបើកហាងបើកអីដាក់ឈ្មោះយើងអញ្ចឹងណាបាទហើយវាអត់ជោគជ័យទៀតបើកហាងអាខែគេបិទហើយឲ្យយើងចាប់ផ្ដើមមកបើកដល់អញ្ចឹងទៅវាបរាជ័យវាដូចជាគាត់បានតែរស់មករស់វានិយាយទៅរស់ទាំងវេទនាបាទទាំងលបាក់ខ្វះមុខខ្វះក្រោយរហូតបងបាទហ្នឹងហើយដល់ពេលអញ្ចឹងទៅយើងលើកមុនយើងមានឡានគាត់ជីកអីអញ្ចឹងណាបាទបងលួសឥឡូវហ្នឹងអាឡានហ្នឹងរលួយបងគេមិនបានទៅឲ្យតែគេវិញទៅកុំឲ្យវាពិបាករអញ្ចឹងណាបាទហ្នឹងហើយឥឡូវហ្នឹងតេតហ្នឹងទៅចេះតែរស់រស់ទៅបងបាទបងឃើញប្អូនបានរអ៊ូរទាំដែររឿងហ្នឹងថាដូចជាឮថាឡានហ្នឹងអត់លុយបងអីគេគេអឺរបអូសយកទៅវិញទៅម្ចាស់ឃ្លាំងគេមិនមែនរបអូសទេគេសុំដកទៅវិញអត់ទេគេអត់សុំទេគឺយើងស្ម័គ្រចិត្តឲ្យគេហ្មងអូយើងស្ម័គ្រចិត្តឲ្យគេវិញបងសុំទោសបើបាទសុំទោសឲ្យលោកម្ចាស់ការ៉ាស់ម្ចាស់ហាងអីគេឮថាយើងនិយាយខុសចឹងយើងតែដឹងថាអ្វីដែលយើងទៅមរុយយើងត្រូវតែដើរចេញយើងត្រូវតែលៀងខូយើងអញ្ចឹងតែឥឡូវលៀងទៅអស់រលីងអស់អាខូនឹងទៀតបបាក់រស់ទៅហ្មងបាទឥឡូវបងសុំស្លេះត្រឹមការសួរសុខទុក្ខត្រឹមនេះចាស់ហើយបងឃើញប្អូនហាក់ដូចជាមានការបង្ហោះនៅសារខ្លីមួយដែលមានចំណងជើងថាប្អូនដូចថាសរសើរទៅដល់ប្អូនក្មួយប្រុសដែលត្រូវជាកូនរបស់លោកអង្គញាព្រៀបសវត្តហើយស្លៀកពាក់ឯកសណ្ឋានស្រស់សង្ហាណាជាប់នៅកន្ទុយសំណេរដែលចាក់ដោតថាអបអសាទរក្មួយពូមិនហ៊ានមើលទេហើយអរគុណមេមេនិងមិនដែលមើលឃើញខ្ញុំចំណុចនេះតើប្អូនសំណេររបស់ប្អូនផ្ទាល់តែម្ដងឬក៏ជាសំណេររបស់ខាងប្រព័ន្ធសង្គមគេជាអ្នកទៅសេឬក៏យ៉ាងម៉េចបងបាទបងជំរាបសួរបងអើខ្ញុំសរសេរខ្លួនឯងតើបងអញ្ចឹងហ៎បាទខ្ញុំសេខ្លួនឯងបងអត់មានណាគេសេទេព្រោះ Facebook ខ្ញុំបងអូហើយអញ្ចឹងទៅតើប្អូនទៅសេក្នុងគោលដៅយ៉ាងណាដែរប្អូនអាចជម្រាបជូនពីអត្តន័យពីខ្លឹមសារពីទឹកចិត្តដែលយើងចង់បានយ៉ាងម៉េចដែរប្អូនបើនិយាយពីពាក់ព័ន្ធជាមួយនឹងសំឡេងហ្នឹងគឺខ្ញុំអត់មានគេហៅថាគោលបំណងអីចេតនាណាមួយអាក្រក់ទៅលើក្មួយទេអត់ទេតែថាខ្ញុំយល់ច្បាស់ណាស់ខ្ញុំយល់ច្បាស់ថាហេតុអីបានជាក្មួយមានឈ្មោះនៅក្នុងកងទ័ពក្របខ័ណ្ឌក្របខ័ណ្ឌកងទ័ពប៉ុន្តែក្មួយមានស័ក្តិយសដូចជានៅក្នុងក្របខ័ណ្ឌកងទ័ពនោះវាមិនជារឿងចម្លែកទេបាទតែផលថាតារាចម្រៀងមួយចំនួនអ្នកសិល្បៈមួយចំនួនតែងតែមានឈ្មោះនៅក្នុងក្របខ័ណ្ឌនៅក្នុងទូកងទ័ពប៉ុន្តែទ័ពរបស់សិល្បៈទាំងអស់នោះមិនមែនជាកងទ័ពសិល្បៈដែលត្រូវធ្វើការណែគេហៅថាច្បាំងឬក៏នៅសមរភូមិទេមិនមែនជាយុទ្ធជនដូចជំនាន់មុនទេអញ្ចឹងណាបាទអញ្ចឹងខ្ញុំគិតថាវាជាគេហៅថាយោធាភិរមបាទសំបីតាខាងកងអង្គរៈក៏គាត់មានអញ្ចឹងដែរក៏មានកងយោធាភិរមមានតន្ត្រីសម្រាប់សិល្បៈដែរអញ្ចឹងដូចជាអត់មានចេតនាឲ្យត្រូវវាយក្មួយដែលមានស័កមួយដែលមានឋានន្តរស័កអីតិចតួចហ្នឹងទេពីព្រោះស័កនេះគឺខ្ញុំមានគិតថាវាជាការលើកទឹកចិត្តទេបាទស័កពាក្យថាស័កមួយម៉ាត់ហ្នឹងគឺជាការសរសើរជាការលើកណាដើម្បីឲ្យអ្នកដែលខំលះបង់ធ្វើការនោះបាទមានការរីករាយសប្បាយចិត្តនិងបំរើសង្គមបាទបាទការកំសាន្តទៅដល់
ដល់យុទ្ធជនរបស់យើងដល់កងទ័ពដែលគាត់នឿយហត់ដែលគាត់លំបាកឬក៏ដែលគាត់កំពុងតែដូចថាគាត់ទៅសមរភូមិមួយជំនាន់មុនទៅសមរភូមិក៏ត្រូវតែមានសិល្បៈដែរអញ្ចឹងណាបងបាទត្រូវតែមានសិល្បៈទៅជួយលើកទៅជួយគ្រប់គ្រងបាទដូច្នេះដូចជាអត់មានអីត្រូវខុសទេបាទអត់ត្រូវខុសទេបាទក្មួយគឺទទួលបានយុទ្ធសាស្ត្រប៉ុណ្ណេះគឺអត់ខុសអីសោះតែម្ដងអញ្ចឹងបងប្អូនកុំយល់ច្រឡំថាគាត់ទីគេចូលប្រយុទ្ធប្រឆាំងទៅវាយណាដាច់ដៃដាច់ជើងខ្វាក់ភ្នែកខ្វាក់អីចឹងទៅណាបាទបាទអឺពីការនេះពីការនោះມັນទាំងបានសាក់មួយសាក់ពីរសាក់បីផងចុះហេតុអីបានជាប្អូនតែទៅនឹងវ័យក្មេងចូលថ្ងៃនោះបានសាក់មួយបានអីអីចឹងទៅឧទាហរណ៍ចឹងណាបាទនេះគឺជាការលើកទឹកចិត្តគាត់ទេជាការសរសើរទេបាទពីព្រោះគាត់បានបំពេញភារកិច្ចអីខ្លះណាគាត់បានចូលរួមការងារសង្គមការងារសង្គមច្រើនណាទោះបីគាត់វ័យក្មេងមកតែគាត់ចូលរួមសង្គមលើកស្ទួយសង្គមណាអញ្ចឹងដូចជាអត់មានអីខុសទេបាទអត់ខុសទេបាទហើយណាមួយទៀតគាត់មានមេគាត់មានកើយហើយគាត់មានឪពុកគាត់អីចឹងទៅដែលជាអ្នកជួយសង្គមដែលគាត់បំរើសង្គមចូលរួមក្នុងកិច្ចការសង្គមច្រើនដែរច្រើនណាស់បាទច្រើនដូចនេះខ្ញុំអត់មានការចំណែននន្ទាជាមួយនឹងក្មួយម្នាក់នឹងទេឬក៏រាល់សិល្បៈទាំងអស់ដែលមានបុណ្យស័ក្តិដែលមានយសនោះគឺខ្ញុំអត់ចំណែនអីទាំងអស់បាទគ្រាន់តែខ្ញុំដាក់ចំណុចចុងក្រោយខ្ញុំដូចជាមិនមែនជាដាស់ទឿនទេខ្ញុំចង់បង្ហាញនៅអ្វីដែលខ្ញុំធ្លាប់មានពីមុនមកជាមួយមេមួយបងបងខ្ញុំមុនបាទខ្ញុំសូមលើកយករឿងខ្លីមួយជូនបងបាទខ្ញុំនៅពីតូចនៅក្នុងប្រទីយតាំងពីអាយុ4 5ឆ្នាំបាទបាទខ្ញុំឆ្អែតហើយជាមួយនឹងបងបងកងតបខ្ញុំធ្លាប់ជីឡានក្របទៅខេត្តបាត់ដំបងដើម្បីយកក្របទៅឲ្យយុទ្ធជនទៅឲ្យកងតបដើម្បីវាយខ្មែរក្រហមណាបាទឆ្នាំ1980ជាង9ជាងនេះគឺខ្ញុំធ្លាប់រស់នៅលើឡានក្របឆ្អែតហើយអូអញ្ចឹងបានន័យថាប្អូនធ្លាប់ដឹកបានន័យថាដឹកក្របតាមរយៈអ្នកណាគេដែរតាមរយៈឪពុកឬក៏តាមរយៈខ្ញុំបងប្រុសខ្ញុំថ្ងៃបងប្រុសខ្ញុំបងប្រុសខ្ញុំធ្វើជាដូចជាមេធំដែរនៅកងពល99ដឹងជួនបាទហើយបាទហើយបើមេជាការហ្នឹងគឺជាបុដូចបងបកើតទាំងមេជាការរងថ្ងៃកងពល99ហ្នឹងដូចបងបកើតអញ្ចឹងបាទពពកខ្ញុំធ្លាប់រស់នៅអូដឹមនេះប្រទីយអូដឹមខ្ញុំនៅតាំងពីខ្ញុំតូចអាយុ4 5ឆ្នាំអូខ្ញុំនៅតែប្រទីយហ្មងមួយជីវិតខ្ញុំនៅប្រទីយមួយជីវិតហើយបាទបងបាទខ្ញុំនៅលើក្របឆ្អែតហើយណាគេបាញ់ដាច់គេបាញ់ដាច់ផ្លូវដាច់ផ្លូវបងដាច់ផ្លូវទេភ្លើងបាទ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 បងនិយាយទៅនៅផ្លូវយើងទៅទីពេញទៅបាត់ដំបងកំពង់ឆ្នាំងនេះគឺផ្លូវទាំងអស់នោះសឹកតែគេផ្ដាច់បាទហើយខ្ញុំនៅលើឡានក្របហើយទៅដល់ប្រទីយទៀតប្រទីយយើងនៅក្តាលខេត្តបាត់ដំបងនេះគេបាញ់គេនៅផ្សារបាត់ដំបងគឺខ្ញុំសឹកតែនៅក្នុងប្រទីយតែម្ដងបាទខ្ញុំរត់ចូលត្រង់សុកជាមួយទាហាននិយាយទៅជីវិតរបស់ខ្ញុំរស់នៅតែជាមួយទាហានណាហើយបងប្អូនថ្លៃបងប្អូនបកើតទាំងអស់ទាហានទាំងអស់ពូជពងវងតកូលចដូនមួយទាហានទាំងអស់បាទនិយាយទៅអត់តែខ្ញុំមួយដែលអត់មានជាមួយទាហានបាទនិយាយអស់ហ្មងបាទហើយសិល្បៈក៏អត់ទេមានតែខ្ញុំមួយដូច្នេះខ្ញុំធ្លាប់ឆ្លងកាត់កន្លែងហ្នឹងច្រើនណាស់បងអើយខ្ញុំនៅឆ្អែតហើយជាមួយនឹងបាទក្របហើយក៏ដូចជាទាហាននេះគឺហូបបាយតាក្នុងណែណែប្រទីយទេណាប្រទីយដែលខ្ញុំធ្លាប់រស់នៅបងទី1ប្រទីយអូដំបងយល់អំពីដំណើរការងាររបស់ប្អូនប្អូនធ្លាប់ឆ្លងកាត់ច្រើនរឿងពាក់ព័ន្ធទៅនឹងជីវិតជាយុទ្ធជនជីវិតដែលធ្លាប់ផ្សាយប្រានផ្សាយជីវិតនៅលើឡានដឹកក្របតាមផ្លូវពីបាត់ដំបងទៅភ្នំពេញនេះគឺថានៅសម័យខ្ទង់8ជាងយើង798រហូតដល់9ជាងខ្ទង់93 94នេះគឺថាខ្ញុំធ្លាប់ឆ្លងកាត់ដែរគឺលំបាកណាស់ប្អូនលំបាកណាស់ផ្លូវក៏ដណ្ដៅលិចឡានណាបើថាខែភ្លៀងវិញលិចឡានផុងពេកមួយយប់មួយថ្ងៃពីរថ្ងៃអីបាទបាក់ដកទៅរួចបាទ
ឡានចរន្តនោះកាត់កាត់ប្រសាសបងឡានចរន្តនោះគឺមានអាតម្រៃទឹកមានអាស៊ីលមានអវ៉ៃអវ៉ៃអវ៉ៃអងបាទណាបងបាទឡាននោះសុទ្ធតែស្បៀងសក្កគ្រប់ទាំងអស់បាទហើយឡានមួយមួយបើថាជាប់ផុងតលតែមានឡានមួយមកទាញអោសបានទៅរួចបងធ្លាប់ឆ្លងកាត់ហើយបងអូនធ្លាប់ហូបបាយនេះហើយបាយវៃជុងហើយបាទធ្លាប់ហើយបាទធ្លាប់ចែកហើយធ្លាប់នៅកន្លែងប្រទីឆ្អែតហើយដូច្នេះស្គាល់ហើយរសជាតិពេលនោះប៉ុន្តែពេលសម័យឥឡូវនេះគឺវាសบายចិត្តបំផុតប៉ុន្តែយើងក៏មានអារម្មណ៍មួយថាយើងបាននៅរស់ពេលនេះយើងអរគុណណាស់យើងអរគុណមែនតើបាទយើងអរគុណមែនតើដែលបានរស់ដល់ពេលនេះប៉ុន្តែយើងក៏ឃើញក្មេងៗដែលគាត់មានចំណុចដែលខ្ញុំថាមិនហ៊ានមើលក្មួយនោះមានន័យថាម៉េចគឺខ្មាស់ក្មួយនោះគឺមានន័យថាពូនឹងយូរណាស់ហើយមករកកន្លែងជ្រកកោនវាអត់ទាន់ឃើញអញ្ចឹងទេបងបាទបាទអ្វីដែលខ្ញុំចង់និយាយមានន័យថាខ្មាស់ក្មួយនឹងខ្មាស់ត្រង់ថាពូនឹងវាចាស់ក្បាលដែរហើយរកកន្លែងជ្រកវាអត់ទាន់មានបាទនិយាយត្រង់មកបាយយល់ពីខ្ញុំនិយាយហ៎យល់យល់បាទអញ្ចឹងសូមឲ្យប្រិយមិត្តបងប្អូនយើងឈប់ឆ្ងល់ថាខ្ញុំពីដើមឌឺដងពីដើមឌឺដងចំណែងគេខ្ញុំឈប់ទៅណាបាទខ្ញុំឈប់ទៅខ្ញុំគាត់និយាយមកថាខ្ញុំវាខ្មាស់ខ្លួនឯងតែបើកាចាស់ប៉ុណ្ណឹងរកកន្លែងជ្រកវាអត់ទាន់មានអត់ទាន់ឃើញអញ្ចឹងបានន័យថានៅក្នុងសំណេររបស់ប្អូននេះគឺគ្រាន់តែប្អូនទាញការចាប់អារម្មណ៍តែប៉ុណ្ណោះមិនមានន័យថាមិនមានចេតនាថាដើម្បីជាការដៀមដាមឬដងទៅលើក្មួយប្រុសដែលត្រូវជាកូនរបស់លោកអុកញ៉ាព្រះសវត្តទេមិនអញ្ចឹងហ៎អត់ទេស្មានតែស្មានអារម្មណ៍អីទៅទេគាត់តែខ្ញុំថាសំណេរខ្ញុំសរសេរបើអ្នកដែលយល់អំពីចំណុចឡើងហ្នឹងទាញគាត់ឲ្យតតើល្អគឺក្មេងហ្នឹងមានការងារល្អកាន់ប្រសើរឡើងបាទគាត់ខំជួយសង្គមគាត់ខំប្រឹងប្រែងធ្វើល្អល្អឃើញទេអញ្ចឹងគាត់នឹងណាមួយទៀតតកូលរបស់គាត់ក៏ល្អខ្ពង់ខ្ពស់ផូរផង់ហើយអញ្ចឹងបើសិនជាលើកឲ្យក្មេងនឹងកាន់តែមានប្រយោជន៍គេឈ្មោះប្រទេសជាតិយើងកាន់តែចម្រើនល្អដោយសារបុគ្គលក្មេងដែលល្អព្រៃដូចក្មួយហ្នឹងណាដូចមានថាជាក្របពូជមួយដែលយើងដាំនៅកន្លែងល្អវាជួបរឿងផលល្អអញ្ចឹងណាបាទបាទតើបើទៀងគាត់រុញទៅចូលចេះរុញទៅប្រាប់គាត់ទេគឺគាត់បាក់ទឹកចិត្តគាត់លែងនឹងចូលចិត្តប្រទេសជាតិយើងគាត់អត់ចូលចិត្តប្រជាជនខ្មែរយើងថាប្រជាជនខ្មែរយើងដឹកត្រួយណាធ្វើបាបផ្លូវចិត្តគាត់គឺអានឹងវាកាន់តែបរាជ័យឧទាហរណ៍ថាលើក្មួយនឹងគាត់បាក់ទឹកចិត្តគាត់ស្អប់គាត់ឈប់គាត់ទៅនៅប្រទេសគេតើយើងចំណេញអីគេវាអត់ចំណេញអីទេបាទបងអូនបាទខ្ញុំគិតថាសុំឲ្យមហាជនទាំងអស់គិតថានឹងអដលហើយបើរៀនមិនដឹងទេបើរឿងរៀនមិនដល់ទេបាច់បញ្ចេញមតិទេខ្ញុំនិយាយចឹងបងបើសិនជាបុគ្គលមួយចំនួនដែលរៀនមិនដល់ទេណាគិតមិនដល់ទេគឺមិនបាច់បញ្ចេញមតិទេបាទអំពីអត្តន័យនេះទេគឺបងប្អូនច្បាស់វាតម្លៃគាត់ណាពួកក្មេងមួយរូបនេះមិនមានអីខុសទាល់តែសោះបាទអត់ខុសទេបងប្អូនបាទបាទអញ្ចឹងបើទាញគាត់ឲ្យល្អល្អបើទាញឲ្យគាត់អាក្រក់អាក្រក់បាទបាទអញ្ចឹងពាក្យពន់នឹងយោធាភិរមនេះគឺសម្រាប់តែតន្ត្រីទេមិនមែនបានទៅច្បាំងបានទៅវាយខ្មាំងឬក៏បាទដើម្បីគេហៅថាបច្ចេកទេសរបស់កងទ័ពទេគាត់អត់បានរៀនទេបាទណាគឺគាត់រៀនតែពាក់ព័ន្ធនឹងបទចម្រៀងដែលលើកសរសើរអំពីការតស៊ូរបស់យុទ្ធជនរបស់កងទ័ពបាទអូនបាទបងនឹងយកអានេះទៅ underline បន្តទៀតយើងទៅអធិប្បាយបន្តទៀតដែលបងអូននិយាយហ្នឹងបាទអ្នកសិល្បៈមួយចំនួនណាដែលមានមួយសាក់ពីរសាក់បីហ្នឹងមិនមែនយកសាក់មួយសាក់ពីរសាក់បីយកទៅប្រើអំណាចទៅលើប្រជាពលរដ្ឋឬក៏កោងកាចឬក៏ជិះជាន់ប្រជាពលរដ្ឋទេសាក់នេះគឺប្រធានអង្គភាពគាត់ឲ្យទៅដល់សិល្បៈទាំងអស់នោះក្នុងការលើកសរសើរបាទដើម្បីបំពេញភារកិច្ចក្នុងទូនាទីជាសិល្បៈយោធាភិរមតែប៉ុណ្ណោះបាទដើម្បីលើកទឹកចិត្តដល់កងទ័ពដែលវាយច្បាំងឬក៏ទៅតស៊ូឬក៏ដែលគាត់នឿយហត់ណាដើម្បីមកបំពេញការសប្បាយណាដល់កងទ័ពតែប៉ុណ្ណោះត
ៅយួរអានឹងឲ្យច្បាស់កុំវាយឲ្យខុសកុំវាយឲ្យប្រទេសជាតិអន់កុំវាយមនុស្សដែលត្រូវឲ្យខុសឲ្យសោះបាទសូមអរគុណបងបាទសូមអរគុណបងអូនចំពោះការផ្ដល់យោបល់ហើយដូច្នេះសង្ឃឹមថាលោកឪពុកអ្នកម្ដាយអ៊ំមាមីងហើយនិងសម្ដេចទ្រង់អាដាមដែលបានសន្តាប់នៅការបកស្រាយរបស់បងអូននិងការពន្យល់របស់បងអូននៅក្នុងខណៈនេះมันមានចេតនាដូចថាខឹងសម្បាទៅលើបងអូនទេហើយលោកនឹងយល់ថាអូបងអូនបានចេញបកស្រាយនេះគឺក្នុងន័យការលើកកម្ពស់ទៅដល់បងអូនប្រុសក្មួយដែលជាកូនរបស់លោកអង្គញាព្រះសម្បត្តិនេះតែម្ដងដែលមានទេពកោសលដែលមានចំណេះដឹងជំនាញក្នុងការជួយសង្គមជួយជាតិមាតុភូមិរបស់យើងណាបងណាអញ្ចឹងខណៈនេះបងសូមអរគុណសូមជម្រាបលាបងអូនអរគុណបងអរគុណជម្រាបលាបងរកស៊ីមានបានបងណាបាទបាទជូនពរឲ្យបងអូនមានកកបការងារសាធុសាធុសាធុប្របីបងឡើងសូមគោរពដល់ដួងវិញ្ញាណក្ខន្ធអស់លោកលោកស្រីនៅនាងកញ្ញាកវីនិពន្ធតារាចម្រៀងតារាសម្ដែងនិងវីរៈសិល្បករដែលបានបាត់បង់ជីវិតទាំងអស់សូមបានសោយសោកនៅក្នុងស្ថានសួគ៌ក្នុងភ្នោវិមានកៅមាសកំបីឃ្លៀងឃ្លាតឡើយយោឡង់